សម្រាប់បងប្អូនមានកូនទូចទូចចូលចិត្តជិះ train ដូចកូនខ្ញុំមកកន្លែងនេះថយបងប្អូនហើយសម្រាប់បងប្អូនដែលចូលចិត្តធម្មជាតិ chill chill fresh fresh មកកន្លែងនេះក៏ថយដែរបងប្អូន park នេះធំមកចង់មកអង្គុយលេង relax picnic barbecue អាំងសាច់អីជុំគ្រួសារក៏បានដែរចុងសប្តាហ៍អីបងប្អូនធ្វើខុសកណាតកូនក៏បានហើយមានដើមឈើធំធំច្រើនហើយមានម្លប់ម្លប់ច្រើនធ្វើខុសកណាតកូនអី the best ហ្មងបងប្អូនកូនរត់លេងពេញហ្នឹងទៅហើយយើងសម្រាប់នៅក្រោមម្លប់ឈើដ៏ត្រជាក់ជាមួយធម្មជាតិខៀវខ្ចីហើយខ្ញុំrecommend បងប្អូនពេលចូលទៅក្នុងហ្នឹងណាបងប្អូនទិញសំបុត្រ lump sum ណាចំណេញជាងទិញសំបុត្រមួយមួយព្រោះគេមានលក់សំបុត្រ lump sum ហើយនិងសំបុត្រមួយមួយសម្រាប់ activity មួយមួយអញ្ចឹងណាបើសិនជាយើងទិញសំបុត្រអឺមួយមួយដូចអត់សូវចំណេញដូចយើង lump sum ឯងបើយើងទិញសំបុត្រ lump sum ហ្នឹងយើងចង់ជិះអីប្រហែលដងក៏បានជិះ train នឹងប្រហែលដងក៏បានដែរតែបើយើងទិញសំបុត្រមួយមួយយើងជិះបានតែម្ដងម្ដងហើយសម្រាប់ activity មួយមួយហ្នឹងគេត្រូវការសំបុត្រពី2 3កន្លែងខ្លះ6សំបុត្រអីក៏មានដែរហើយសម្រាប់ activity គេហ្នឹងគេមិនមែនមានតែជិះ train មួយបងប្អូនគេមានជិះ Segway ក៏មានដែរហើយជិះ slide ហើយមានអឺ activity ផ្សេងផ្សេងទៀតឈើជាច្រើនអឺ jumper ក៏មានដែរមានច្រើនតែគេត្រូវការសំបុត្រមួយមួយសម្រាប់ activity មួយមួយយើងត្រូវការសំបុត្រចូលលេងតែបើយើងទិញ lump sum ចំណេញយើងចង់លេងអីនៅក្នុងនោះទាំងអស់ហ្នឹងក៏បានដែរ Maybe happiness is simple. Maybe it's been here all along. In the little fleeting seconds. ហើយនិយាយពីថាបងប្អូនអើយខែនេះផ្ការីកស្គូស្គីគ្រប់ទិសទីគ្រប់ទីកន្លែងតែម្ដងណាសម្រាប់អ្នកចូលចិត្តផ្កាដូចខ្ញុំអីហើយជិះតាមផ្លូវឬក៏ទៅ park ទៅកន្លែងណាអីស្រស់ស្រាយហ្មងណានិយាយទៅឃើញផ្កាម្ដងម្ដងដឹងថាអឺអា energy នឹងមកពីណាបងប្អូនណាដូចខ្ញុំខ្លះបងប្អូន